អង្គការដំឡាភិបអន្តរជាតិរកឃើញថាកម្ពុជានៅតែស្ថិតក្នុងចំណោមប្រទេសដែលមានអំពើពុករលួយកម្រិតខ្ពស់ដដែលនៅលើពិភពលោករបាយការណ៍ដែលចេញផ្សាយនៅថ្ងៃទី 25 ខែមករាបង្ហាញថាកម្ពុជាជាប់ចំណាត់ថ្នាក់ទី 156ក្នុងចំណោមប្រទេសចំនួន 176ដែលមានលំដាប់ពិន្ទុ21ដោយកាលពីឆ្នាំ 2015 ឥនភារារីកាព័ត៌មាននេះបន្ថែមផ្អែកតាមរបាយការណ៍សន្ទុះនៃការយល់ឃើញអំពើពុករលួយសម្រាប់ឆ្នាំ2015ខែមករាឆ្នាំ2021នេះបង្ហាញថាកម្ពុជាស្ថិតនៅលេខរៀងទី161ក្នុងចំណោមប្រទេស176មានន័យថាកម្ពុជាទទួលបានពិន្ទុ21ដោយកាលពីឆ្នាំ2015ដែរដែលនេះសបញ្ជាក់ថាអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាមិនមានការប្រែប្រួលអ្វីឡើយពោលគឺនៅតែធ្ងន់ធ្ងរដដែល លោកថាគណៈដឹកការបោះឆ្នោតកាន់តែខិតជិតចូលមកដល់បញ្ហាពុករលួយនៅក្នុងប្រព័ន្ធតុលាការត្រូវបានគេលើកឃើញថាកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅដល់ការកាត់ក្តីក្នុងសំណុំរឿងមួយចំនួនមានចរិតនយោបាយយ៉ាងណាក្តីប្រធានអង្គការតម្លាភាពរូបនេះបានដឹងថាទោះបីជាស្ថានភាពអំពើពុករលួយនៅក្នុងប្រទេសក្រីក្រមួយនេះនៅរក្សាចំណាត់ថ្នាក់អាក្រក់ដដែលប៉ុន្តែលោកឃើញថាអំពើពុករលួយនៅតាមសេវាសាធារណៈមួយចំនួនហាក់មានការប្រសើរ
ដែលយកមកវិដំឡៃឃើញថាប្រទេសដានឺម៉ាកនិងណូវែលសេឡង់ទទួលបានកៅសិបពិន្ទុគឺជាប្រទេសអាស្អំគ្មានអំពើពុករលួយចំណែកឯប្រទេសដែលមានកម្រិតអំពើពុករលួយអាក្រក់បំផុតគឺប្រទេសស៊ូម៉ាលីស្ថិតក្នុងលំដាប់ពិន្ទុទី 10 ដោយឡែកសម្រាប់ប្រទេសជាសមាជិកអាស៊ានវិញប្រទេសដែលមានលំដាប់ពិន្ទុល្អគឺប្រទេសសិង្ហបុរីម៉ាឡេស៊ីឥណ្ឌូនេស៊ី ក្នុងនោះប្រទេសឡាវនិងមីយ៉ាន់ម៉ាបានហក់ឡើងមកលើចំណាត់ថ្នាក់ល្អជាងប្រទេសកម្ពុជានៅឆ្នាំ2016នេះជំនួយស្ថានភាពអំពើពុករលួយក្នុងប្រទេសកម្ពុជានៅតែធ្ងន់ធ្ងរអង្គការដំឡើងភាពកម្ពុជាបានផ្ដល់អនុសាសន៍សំខាន់ដល់រដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធទាំងអស់ខិតខំកែប្រែឡើងវិញដូចជាត្រូវធានានៅឯករាជ្យភាពរបស់ស្ថាប័នតុលាការនិងអង្គភាពប្រឆាំងអំពើពុករលួយត្រូវបង្កើតនូវបរិយាកាសនិងលក្ខខណ
ដែលមានការប្រកាសត្រួតសម្បត្តិការលុបបំបាត់ការអនុវត្តបែបបពុនិងទំនាស់ផលប្រយោជន៍ក្នុងស្ថាប័នសាធារណៈនិងត្រូវលើកកម្ពស់វប្បធម៌បែបសិទ្ធិរដ្ឋភាពដំណាភាពនិងគណនេយ្យភាពលើគ្រប់ស្រទាប់សង្គម ងារបងយាអំពីរឿងក្តីរបស់មន្ត្រីនិងសកម្មជនគណៈបកប្រឆាំង5រូបតុលាការកំពូលនាព្រឹកថ្ងៃទី25ខែមករាបានប្រកាសបដិសេធបណ្ដឹងសាទុករបស់មេធាវីការពារក្តីមន្ត្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិ5រូបដែលស្នើសុំឲ្យតុលាការសម្រេចបញ្ចូលឈ្មោះពួកគេទៅក្នុងសំណុំរឿងឧទ្ធរណ៍អំពីមុខភាពនីតិវិធីសូមស្ដាប់ចិនសុជាតា សាដីការព្រឹកមិញនេះត្រូវបានប្រកាសដោយលោកសឹងបញ្ញវុឌ្ឍប្រធានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលលោកសឹងបញ្ញវុឌ្ឍបានលើកឡើងថាបណ្ដឹងសាទុករបស់មេធាវីត្រឹមត្រូវតាមទម្រង់ក៏ពិតមែនក៏ប៉ុន្តែតុលាការកំពូលពុំអាចពិចារណាលើបណ្ដឹងសាទុករបស់មេធាវីបានទេដោយលោកអះអាងថានីតិវិធីឧទ្ធរណ៍មិនទាន់បានបញ្ចប់ បាទបីជាអវតមាននៅក្នុងបន្ទប់សវនាការលោកជុងជងីមេធាវីការពារក្តីឲ្យសកម្មជនទាំង5រូបបានថ្លែងប្រាប់វិទ្យុវិយោតាមខ្សែទូរស័ព្ទនាព្រឹកនេះថាលោកមិនពេញចិត្តតតែសោះចំពោះសារនៃការរបស់តុលាការកំពូលលោកថានៅពេលដែលមានសេចក្តីសម្រេចមួយដែលមើលឃើញច្បាស់ក្រឡែតថាមិនសមរម្យតុលាការថ្នាក់លើព្យាយាមការពារនៅសេចក្តីខុសឆ្គងរបស់តុលាការថ្នាក់ក្រោមយ៉ាងណាក្តីលោកជុងជងីនៅតែបន្តព្យាយាមរកយុត្តិធម៌ជូនកូនក្តីរបស់លោកដោយនឹងប្ត
ត្រូវថានៅពេលដែលមានសេចក្តីសម្រេចមួយដែលមើលឃើញច្បាស់ក៏ឡាថាមិនសមរម្យតឡាការផ្នែកនេះព្យាយាមការពារនៅសេចក្តីសម្រេចខុសចោលរបស់តឡាការជាន់ក្រោមដូច្នេះអសិរៈនឹងជាប់មានខ្លាំងដល់ជាប់ខ្លាំងទៅលើគំនិតមន្ត្រីតឡាការស្រុកខ្មែរដែលធ្វើឲ្យយុទ្ធសាស្ត្រស្រុកខ្មែរអត់ពីនេះបានទេយ៉ាងកងខ្ញុំនឹងរៀបចំបែបបទដើម្បីគ្រប់គ្រងខ្ញុំដឹងមកវិញនិយាយទេនៅជាន់ក្រោមទៅនៅពេលដែលអូតូចាត់ការចំណងរ
សូមជម្រាបថាមន្ត្រីនិងសកម្មជនរបស់គណៈបកប្រឆាំងទាំងប្រាំរូបរួមមានលោកមេឃសវណ្ណរាលោកអុកពេជ្រសំណាងលោកទេពណារិនលោកអានបាត់ធំនិងលោកសានសៃហៈ ក៏ប៉ុន្តែនៅក្នុងសវនាការប្រកាសសាលិកាព្រឹកមិញមានតែលោកអុកពេជ្រសំណាងម្នាក់ប៉ុណ្ណោះពុំមានវត្តមានមេធាវីការពារក្តីនិងសកម្មជនគណៈបកប្រឆាំងបួនរូបផ្សេងទៀតនោះទេអ្នកស្រីទឹកណរិនភរិយាលោកអុកពេជ្រសំណាងបានរៀបរាប់ទាំងអ៊ុលដាមកតថាអ្នកស្រីនឹងក្រុមគ្រួសារពិតជាអស់សង្ឃឹមខ្លាំងណាស់ដែលតុលាការបានផ្តល់ភាពយុត្តិធម៌ដល់ប្តីរបស់អ្នកស្រីអ្នកស្រីបានបន្ថែមទៀតថាអរិយពេលពីឆ្នាំហើយដែលប្តីត្រ
ពេលចាប់សាវនាការគឺគេបញ្ជូនទៅវិញជាប្រញាប់ដៃខ្ញុំគេបានតារាការឲ្យមិនសម្រេចដល់លែងទៅបែរទៅជូនទៅតារាការទៅទុកប្រតិសាវិញខ្ញុំជាក្រុមគ្រួសារខ្ញុំមានសង្ឃឹមថាតារាការអាចឲ្យប្តីនៅក្រៅខុំឥឡូវទៅជូនប្តីខ្ញុំទៅគុកវិញពួកខ្ញុំជាក្រុមគ្រួសារអស់សង្ឃឹម ដែលលោកឡៅមកໄຂនៅវិភាកដែលបានចូលស្ដាប់សវនាការប្រកាសសាលិកាព្រឹកមិញបានមើលឃើញថាការបន្តឃុំខ្លួនសកម្មជនគណៈបកប្រឆាំងគឺជារឿងនយោបាយសុខសាត់លោកថាតុលាការកម្ពុជាបច្ចុប្បន្នគឺថាត់ក្រោមអំណាចរបស់គណៈបកកណ្ដាលអំណាចដូច្នេះត្រូវតែស្ដាប់បង្គាប់បកតាមការយល់ឃើញរបស់លោកយុតិធធម៌សម្រាប់អ្នកជាប់ឃុំទាំងប៉ុន្មានអ្នកនោះអាចនឹងបញ្ចប់ក្រោយការបោះឆ្នោតនៅឆ្នាំ2018ខាងមុខ ពាក់ព័ន្ធទៅនឹងរឿងក្តីដដែលប៉ុន្តែជារឿងក្តីរបស់តំណាងស្ត្រីបង្កក់បណ្ដឹងសុំនៅក្រៅឃុំរបស់ស្ត្រីបង្កក់អ្នកស្រីទេវនីត្រូវបានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលច្រានចោលដោយរដ្ឋាភិបាលបន្តឃុំខ្លួននៅពន្ធនាគារដដែលការសម្រេចនេះដោយតុលាការកំពូលយល់ឃើញថាសំណុំរឿងនេះបានបញ្ជូនទៅជំនុំជម្រះហើយសេងបារាំងរីកាជូន ទូឡាការកម្ពុជាច្រានចោលបណ្ដឹងសុំនៅក្រៅឃុំរបស់ស្ត្រីបង្កក់គឺអ្នកស្រីទេវនីដោយរដ្ឋាការសម្រេចរបស់តុលាការសាលាដំបូងរាជធានីភ្នំពេញនិងសាលាដីកាសាលាអត្តបន្តឃុំខ្លួនស្ត្រីបង្កក់រូបនេះក្នុងពន្ធនាគារដដែលការសម្រេចនេះធ្វើឡើងក្នុងសាវនាការនៅព្រឹកថ្ងៃទី25ខែមករាឆ្នាំ2017បន្ទាប់ពីតុលាការកម្ពុជាយល់ឃើញថាសំណុំរឿងរបស់អ្នកស្រីទេវនីបានបញ្ជូនទៅជំនុំជម្រះហើយ ដូច្នេះគប្បីរក្សាទុកជន់ជាប់ចោតក្នុងពន្ធនាគារអ្នកស្រីទេវនីត្រូវបានតុលាការចោតពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសប្រព្រឹត្តនៅក្បែរវិមានឯករាជ្យជិតផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី13ខែមីនាឆ្នាំ2013អ្នកស្រីត្រូវបានសម្រេចចាប់ខ្លួននៅពេលដឹកនាំធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនាពេលកន្លងទៅសូមឲ្យមានការដោះលែងមន្ត្រីសមាគមសិទ្ធិមនុស្សអាតហុក នឹងអគ្គលេខាធិការរងកោជបមុនការច្រានចោលរបស់សាលាការកំពូលអ្នកស្រីទេវនីបានស្រែកមុនចូលសាវនាការថាតើអ្នកស្រីមានកំហុសអ្វីទើបចាប់ដាក់គុកដោយគ្រាន់តែតវ៉ារោគយុតិធធម៌ក្នុងសង្គមតែប៉ុណ្ណោះសកម្មជនបង្កក់រូបនេះបន្ថែមថាការអភិវឌ្ឍរបស់រដ្ឋាភិបាលពោពេញទៅដោយអំពើពុករលួយនិងបពុនិយមចាប់អ្នកស្លូតត្រង់ដាក់គុកដោយគ្រាន់តែពួកគេស្រែករោគយុតិធធម៌ យ៉ាងណាក៏ដោយការចោទប្រកាន់របស់តុលាការនេះត្រូវបានស្ត្រីបង្កក់បដិសេធដោយទាមទារឲ្យបើកកាមេរ៉ានៅមុខផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបញ្ជាក់ពីភាពស្អាតស្អំថាពួកគេពិតជាមិនបានប្រព្រឹត្តដោយ ការបញ្ជាក់ពីភាពស្អាតស្អំថាពួកគេពិតជាមិនបានប្រព្រឹត្តដោយការចោទប្រកាន់របស់តុលាការនោះទេបន្ទាប់ពីក្រសួងព័ត៌មានបានប្រកាសបញ្ឈប់កម្មវិធីផ្សាយរបស់វត្តស៊ូ ABC នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3រួចមកមានសាធារណមតិមួយចំនួនបានសាទរនិងមួយចំនួនទៀតហាក់មិនសូវពេញចិត្តនឹងចំណាត់ការនេះមិនសូវពេញចិត្តដោយសារកន្លងមកវត្តស៊ូ ABC តែងតែជួយដល់កិច្ចការងារសង្គមហើយនៅពេលមានកំហុសតិចតួចបែរជាត្រូវទទួលការដាក់ពិន័យយ៉ាងធ្ងន់ធ្ងរពីក្រសួងព័ត៌មានតែយ៉ាងណាក៏ដោយសម្រាប់មូលហេតុនៃការបិទកម្មវិធីផ្សាយរបស់វត្តស៊ូ ABC នេះត្រូវបានលោករដ្ឋមន្ត្រីក្រសួងព័ត៌មានអះអាងថាមិនមែនកើតឡើងដោយសារតែកំហុសតិចតួចនោះទេដោយសារតែកំហុសតិចតួចរឿងប្លោះតុកនោះទេប៉ុន្តែជាកំហុសវិជ្ជាជីវៈដែលមិនអាចលើកលែងបានខ្លឹមសារបន្ថែមនៃព័ត៌មាននេះសារវិសាលនឹងចូលមកលម្អិតជូនលោកអ្នកនាងស្ដាប់នៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតនេះ With you, ដ
ำนางรีกนาปะประชังสนาสมอ้อยกระซุงจำนวนใบจุยอันตรากมโรคหยุดแต่ท่อจูนสตรีโรคสีเพลเพชรมวยรูปได้บานสลับได้ซาซอนติดสกันโดนเป็นดังจับบรรดาลอ้อยทะเลตึกตุนเลสลับกาลปีเปิลทำไมทำไมนี่ปวดมินิรีกาจูนได้เส้นบารังสตรีโรคสีเพลเพชรมเนชมูปันสุกุลที่ได้สลับได้ซาการลงตึกเนเปกรมซอนติดสกันโดนเป็นดังจับเนเปกลองเตอร์ทำไมทำไมนี่ตะบานกรมดำนางรีกนาปะประชังน่าเอากระซุ้งจำนวนใบอันตรากุ้มจุยโรคยุติท้อขณะกาสลับปุ่มมีนจำนาดกาไว้ตัวแต่ซอปีสถาบันได้แปะปอนลิขัดได้สนาสมอันตรากุ้มระบกรมดำนางเรียกขณะปะปะชังนี้ทวีลางตามระยะประเทียนรถสเพียลูกเฮงสำเริญดะเตอร์กระซุ้งมหาปไตกระซุ้งยุติท้อหนึ่งกระซุ้งกิจการในรีดำใบเอาช่วยจมรุ่งกาเซอร์บังเกตกะในสลับสตรีโรคซีเพลเพดลูกชายมือสุขัวดำนางเรียกมือรุกขนงจำนำดำนางเรียดได้สนาสมอันตรากุ้มบานปราบวิชุวิโยไอดังนดง่ายตีมาเผยพระมกรานิธาสำนาดำนางเรียกขณะปะประชังคือจองเอากระสุ้งจากใบเถออย่างน่าจมรุ่งอมีนกาเสือบองเกตกะในสลับนี้ดำใบบัญชีบิกาเปิดปีมูลให้ได้บรรดาลอยสลับจีพีเซกรมเนี่ยดำนางเรียกขณะปะประชังสนาสมอบังการขณะกรรมกาอับจีกระดมุ้ยดำใบสวายโรคยุติทัวเราจุนรองครูได้สอนในสกันโดนปิ้งบานดังจับทะเลตักสลับหนูเชียงตัวรองเชียงเดือดฟ้อนลุทาจะจับได้เป็นการสืบเคสไทยรบกันมวยแดดจีกัดมองหายมองปีหายเขาในการสลับหนูสตรีโรคซีเพลเพชรชมูปันสกุลเทียบานลงตักสลับกาปียุบทงายตีมวยคายมักราบนตัวปีเนียงบานรถเกจปีกรมสอนในสกันโดนปิ้งมันดังจับกรมสตรีโรคซีเพลเพชรนมดมซูนมาขังกร้อยกรมปรึกษาอภิวัตกัมพูชีขนมบ่มน้องและซาสันดับทนอบซาธิรณะนเปนูเนียงแป้นสกุลเทียบานรถเต่าดวดเบาหนึ่งตุกติสจอหาทะเลเต่าขนมตักตันเลซาประโหดบรรดาลอยสลับบ่ตามกาบเจียปีลูกใส่มือสกู้ท่าสะใส่นกแรงกาตาเฮ็ดบานเคิงเหตุการณ์นิท้าซ่อนในซอกคันโดนปิ้งบานห้ามปรามเหมือนอ้อยมีเนี่ยจุยเนียงแป้นสกุลเทียนเปิดได้เนียงทะเลโจตกนองตักตุนเลยโดยเชนียหายเติบดำนางเรียกขณะปะประชังจ้องเอามีนกาเสือบังเกตดำใบรกยุติทั่วอจุนโรครูเงี่ยมองในเยอมปีบำรามเนื้อขนมเอากระบนโจชนำจันวิญมาดองมันคอปีชนำมนมนุเตได้รถถบาลริทินีพนมเปญบันเจนเนื้อสิกได้จุนดำนังแต่ตรงแต่หนึ่งบนโจชนำจันได้รอลกาจุนดำนังคือห้ามมันเอาเมียนกาบงกอสำเร็จตุกกรบประเภทหนึ่งห้ามมันเอาเล่นระบายซีซองนุเตริกาจุนมันแถมได้ท่าจันทีรัฐบาลริทินีพนมเปญบันเจนเนื้อสิกได้จุนดำนังได้ปีการิบจำสันดับทนอปนั่งระเบียบเรียบร้อยสาธารณะขนอกาบอนโจชนำฉันได้นั่งปลดประตูจับปิดทางไอตีมาเผยปรำปีดอกทางไอตีสามซับคายแมกราชนำปีปอนดับปรำปีขังมุกได้ห้ามมันออมมีการรถพายกับช่วยดูบังกอสำเร็จตู้กรุบประเพณมันแต่ปนรัวการเล่นระบายกรุบประเพณได้มีลักษณะสีสองนั่งรัวการดังหายกระบวนเซมเซนต่างใบศาสนานั่งประเพณีได้ขมิ้นกับอนุญาตตระบาลห้ามข้อจิตไรขาดต้นต้นนักการหามปรามในผ่องได้รัฐบาลในทินีพรมปิ้งกบาลสนาดอญาทอกรุบจวนธนาเตยเจ้าวิทยาการออยบานบังมัดบังพอดกับออยมีการนอมโจผ้ากับชุดจีบตูกรุบประเพณตามเจาะเจนโจริทินีพรมปิ้งนังตัวเป็นนัดดอกโหดวัตถุต่างนี้ดามีนตีตังลุ่นในกรุบตีกันไล่ขนมริทินีพรมปิ้งมันแต่ปนน้องในตีกันไล่กำซานสบายเนี่ยมันตีองกับเพียบรงจ่าสักเรียนังแก่หัดฐานเตยระซาสันตะซอกสวัสดิ์เพียบสันดับถนอมสาธารณะสกเรทไทโนนังเตยปรองประหยัดจำปัวการเอาเตียนทุกกระดาษแสนเพลิงจงกรานจรณกิสนี้ได้อายบังกอมีกลัวกีภัยการล้างจียะทหารจำนายกะรถกระดาษแสนเตยปลาทงได้ดิฉันได้ดำใบดอดห้ามได้คาดกะดอดเลยจึงจำเพลหรือตรงเพลสาธารณะนักข่าวสกเรจจุนนังบานมันจะท่าประสันบาดจนหน้าบอมปิ้นเลยสกเรจนายนอมนี้หรือประพฤติละเมอบังกอมีจราจรครองสังคมบัดบองสนับสนับสันติสอกสบัดเพียบนังระเบียบเรียบร้อยสาธารณะเตยตายตัวโตตามบัดจิตทรมินกนลองมกปัญหาอายุประลองโยกกรอบคันรถปิเซคือกรอบคันทนายสขาพิบาลคือบานเทอร์เอาหลุมบ้าดอลสนิทสัตนึงดอลการโรคทุนทินมนุษย์บำร้าเอาอิกาอภิวัตเศรษฐกิจสังคมตามบริยากากำหนดอายุดอตั้งใจนี้บานบัดบองทุนทินมนุษย์ขนมเปรได้ทุนทินมนุษย์ได้เมียนใบจีออดแกงอีเทอร์ทั้งนี้โลกคนไซน์ในยุโรปในกัมพูชีบันโจฮัตเลคาเลืออนุกรัตเลือกเลงอายุสำหรับมกดำไนวิจิจิเวสขาพิบาลจำนวน30พันไนได้หนึ่งพอดอเพียบเงยสรุลดอลวิไซสขาพิบาลหนึ่งมนตรีสขาพิบาลโลกคนไซน์บันไอดังนเลอบันดาลสังคมเฟซบุ๊กทากราวปีวิไซสขาพิบาลการประลองโจลกรอบขันเซนติสก่อตระบันบรรทุบบรรทอยอายุสำหรับสนิทสัตหนึ่งเลือกเลงการกำหนดอายุสำหรับมนตรีดิชกาได้ประลองโจลบำราการเงียกนงประเภทกรอบขันเซน
សូមជម្រាបថាអនុក្រឹត្យស្ដីពីការលើកលែងលក្ខខណ្ឌអាយុនិងការកំណត់អាយុបេក្ខជនចូលរួមប្រឡងប្រជែងជ្រើសរើសចូលក្នុងក្របខណ្ឌមន្ត្រីរាជការស៊ីវិលមានចំនួន7មេត្រាអនុក្រឹត្យនេះជាឱកាសសម្រាប់អ្នកដែលហួសអាយុដើម្បីប្រឡងយកក្របខណ្ឌឬប្ដូរក្របខណ្ឌព័ត៌មានពិតឥតលំអៀងវិទ្យុ VAYO FM បន្តព័ត៌មានជាតិដោយងាកទៅមើលនៅឯបាវត្តឯណោះវិញបន្ទាប់ពីការសិក្សាពីគម្រោងសាងសង់ផ្លូវលបឿនលឿនភ្នំពេញបាវត្តរបស់អង្គការចៃការរួចមកក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាបានបើកកិច្ចប្រជុំមួយដើម្បីពិគ្រោះទៅលើគម្រោងអភិវឌ្ឍផ្លូវទៅកាន់តំបន់ក្បែរព្រំដែនវៀតណាមមួយនេះគឹមចិនចៅរាយការណ៍ជូនបន្ថែម លោកសុនចន្ទថលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹកនាំកិច្ចប្រជុំមួយដើម្បីពិនិត្យត្រៀមរៀបចំការអភិវឌ្ឍផ្លូវលបឿនលឿនពីរាជធានីភ្នំពេញទៅក្រុងបាវិតខេត្តស្វាយរៀងដែលការសិក្សាគម្រោងធ្វើឡើងដោយទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនដែលហៅកាត់ថាចៃការនៅថ្ងៃទី21ខែមករាឆ្នាំ2006ក្នុងកិច្ចប្រជុំជាមួយថ្នាក់ដឹកនាំក្រសួងសាធារណការនេះ ប្រធានក្រុមគម្រោងរបស់អង្គការចៃការលោកតាស៊ូយូគីសាគូរ៉ៃបានធ្វើបទបង្ហាញពីរបាយការណ៍ចុងក្រោយស្ដីពីសេចក្ដីព្រាងច្បាប់សម្រាប់រៀបចំការស្ទង់មតិការបានប្រមាណការចំណាយលើគម្រោងការអភិវឌ្ឍគម្រោងផែនការនិងលទ្ធភាពគម្រោងមូលនិធិក្នុងការសាងសង់ផ្លូវលបឿនលឿននេះបើតាមក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថា ការសិក្សាគម្រោងដើម្បីស្វែងរកលទ្ធភាពនិងអត្ថប្រយោជន៍នៃការសាងសង់ផ្លូវទៅកាន់ក្រុងបាវិតនេះនឹងរួមបញ្ចូលទាំងការកែលម្អការតភ្ជាប់ទំនាក់ទំនងនិងការអភិវឌ្ឍក្នុងតំបន់ដោយអាចកាត់បន្ថយពេលធ្វើដំណើរពលគឺប្រើពេលវេលាតិចដើម្បីទៅដល់ក្រុងបាវិតកាត់បន្ថយការចំណាយលើការដឹកជញ្ជូនកាត់បន្ថយការកកស្ទះចរាចរណ៍និងពង្រីកពាណិជ្ជកម្មជាមួយបណ្ដាប្រទេសជិតខាង យ៉ាងណាក៏ដោយបន្ទាប់ពីកិច្ចប្រជុំនេះលោកសុនចន្ទថលនិងវិភាសាជាមួយយន្តការផ្ដល់មូលនិធិដែលមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលើលទ្ធភាពដើម្បីធ្វើគម្រោងអភិវឌ្ឍផ្លូវទៅកាន់ក្រុងបាវិតដែលជាដែនដីជាប់ព្រំដែននៃប្រទេសវៀតណាមនេះគូបញ្ជាក់ថាក្រៅពីគម្រោងនៃការសាងសង់ផ្លូវលបឿនលឿនភ្នំពេញបាវិតកម្ពុជាក៏មានគម្រោងនៃការសាងសង់ផ្លូវលបឿនលឿនភ្នំពេញក្រុងប្រសេយនុ រួមនឹងការសាងសង់ព្រលានយន្តហោះថ្មីផងដែរនេះបើតាមការអះអាងពីប្រមុខរដ្ឋាភិបាលខណៈដែលលោកបានអញ្ជើញចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកនៅប្រទេសស្វីសកាលពីពេលថ្មីៗនេះព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ក្រៃប្រេះត្រាំជាមួយសហរដ្ឋអាមេរិកថៃបានងាកមកស្និទ្ធស្នាលនឹងចិនកាន់តែខ្លាំងជាងមុនបន្ថែមលើនេះថៃបានចំណាយប្រាក់ប្រមាណជា$380ដុល្លារសហរដ្ឋអាមេរិកដើម្បីទិញនាវាមួយទឹកពីចិនថែមទាំងមានទិញរថក្រោះនិងយានយន្តជាច្រើនគ្រឿងទៀតសម្រាប់បម្រើក្នុងវិស័យយោធារបស់ថៃពេញភេងរាយការណ៍ជូនព័ត៌មាននេះបន្ថែម រដ្ឋាភិបាលយោធាថៃបានសម្រេចអនុម័តប្រើប្រាស់ថវិកាចំនួន11.3ពាន់លានបាតស្មើនឹងប្រមាណ385លានដុល្លារអាមេរិកសម្រាប់ទិញនាវាមួយទឹកពីប្រទេសចិនបន្ទាប់ពីបានដេញថ្លៃកាលពីឆ្នាំមុននេះបើតាមការបញ្ជាក់ពីមន្ត្រីរបស់ថៃក្រៅតែពីទិញនាវាមួយទឹកកងទ័ពថៃនិងដេញថ្លៃទិញរថក្រោះចំនួន10គ្រឿងនិងយានយន្តបម្រើក្នុងវិស័យយោធាជាច្រើនគ្រឿងទៀតបន្ថែមលើរថក្រោះ20-30គ្រឿងដែលបានបញ្ជាទិញកាលពីឆ្នាំមុន ការដេញថ្លៃទិញនាវាមួយទឹកពីចិនថៃបានប្រកាសតាំងពីឆ្នាំ2016ដោយកាលនោះមានការប្រឈមនឹងការរិះគន់ពីសាធារណជនព្រមទាំងបានចោទជាសំណួរថាចាំបាច់ឬអត់ដែលថៃត្រូវតែទិញនាវាមួយទឹកមន្ត្រីកងទ័ពជើងទឹកថៃបាននិយាយថាការចរចាជាមួយរដ្ឋាភិបាលចិនជិតបិទបញ្ចប់ទាំងស្រុងហើយហើយកញ្ចប់ថវិកាត្រូវចាត់ចែងបង់សម្រាប់ទិញនាវាមួយទឹករយៈពេលជាង6ឆ្នាំ អ្នកនាំពាក្យកងទ័ពជើងទឹកថៃបានបញ្ជាក់បន្ថែមថាយើងកំពុងស្ថិតក្នុងការចរចាក៏ប៉ុន្តែឆ្នាំនេះច្បាស់ណាស់នឹងមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងនាវាមួយទឹកដែលយើងទិញអាចឲ្យកងទ័ពរបស់យើងសិក្សាពីយុទ្ធសាស្ត្រនិងរបៀបដែលត្រូវប្រើប្រាស់វានៅក្នុងប្រទេសថៃគួរជម្រាបថាសន្តិសុខដែនសមុទ្រជាបញ្ហាក្តៅនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ពិសេសគឺមានការប្រកួតប្រជែងខ្លាំងនៅដែនសមុទ្រចិនខាងត្បូងក
ធារបស់ថៃ
ក្រោយកងទ័ពថៃធ្វើរដ្ឋប្រហារក្នុងឆ្នាំ2014ទំនាក់ទំនងចិនជាមួយនឹងថៃដែលជាសម្ព័ន្ធមិត្តយូរឆ្នាំរបស់អាមេរិកនៅអាស៊ីអាគ្នេយ៍ហាក់កាន់តែរឹងមាំជាងមុនជាពិសេសបន្ទាប់ពីទំនាក់ទំនងអាមេរិកថៃត្រូវប្រឆាំងក្រោយថៃធ្វើរដ្ឋប្រហារទម្លាក់នយោបាយមន្ត្រីក្នុងឆ្នាំ2014ដែលឡែកអាមេរិកជាសម្ព័ន្ធមិត្តចាស់វស្សារបស់ថៃបានឆ្លើយតបទៅនឹងការធ្វើរដ្ឋប្រហារ ប្រធានចៅក្រមនៃតុលាការរដ្ឋធម្មនុញ្ញកូរ៉េខាងត្បូងលោកផាហាងឈុលបានជំរុញឲ្យបញ្ចប់រឿងក្តីរបស់លោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងប៉ាគុនហេនៅត្រឹមថ្ងៃទី13ខែមីនាការស្នើបែបនេះដោយសារតែមានចៅក្រមពីរនាក់នឹងត្រូវចូលនិវត្តន៍ដូច្នេះនៅសល់ចៅក្រមតែ7រូបប៉ុណ្ណោះបំពេញការងារក្នុងនោះរូបលោកផ្ទាល់នឹងត្រូវចូលនិវត្តន៍នៅថ្ងៃទី31ខែមករាហេតុនេះលោកបារម្ភនៅពេលចៅក្រមចូលនិវត្តន៍ពីរន
đã nhắc tới sắp phía cao bị khai thân ưu chân mũn và đăng bị bọt vẹp bó nâng rừng ác sở bộ lưới chỉ mùi mất phẹ lục dây mà nẹ tiết đã chốt cho bị bọt chết chết kết cả ruột. Vịt chữ VAYO FM, bó đầm miến chiến mục. Trong nay, chỉ mùi chân nâng ảm rạch với chấp tăng bị lục đồ nà trám chốt chìa bảo thí nha thập đầy thâm mây xã rốt ảm rạch tùm nẹ tùm nông ảm rạch chân. Căn tại phói xe rúi, lục đồ nà trám bàn thơ vơ ảy chân. Miễn bằng tờ chẳng khăn bị xe cứ bị bọn tình nâng cô lưu dụ bài chân tại mùi thật lọc bồn bình rồi viên ảm rạch chân mùi chân. Trời lục trám bạc ca nâng bị chả rà nà lăng vinh. Chân thà bảo bạp ní, chân chọn chốt cho cha chỉ mùi ảm rạch nghị dây ảo chế bàn lùa mặt đòn, bình phến, rì ca chút bằng thèm. Đời xa ta mình rừng rai trong rộng chùm ra chả ơn rưu viên chân chùm mùi nâng ảm rích, rốt mân trái ca bà rốt tê chân bàn dây thà chân chọn cho cha chùm mùi rốt thà phì bà thăm mây ảm rích. Đã mấy rịp chòm đọt xa chùm lúa nâng bằng cao ơn tùm đạc tùm nôn thuy phía ký, rưu viên bà rốt tê thường phì. Có bàn tay ca cho cha trực ảnh lão tự tạm mùi lột thà này ca cổ rô bà rơi xin nô tư vinh tùm ốc, đối chì cô ca chân tay mùi chùi đậm. ประธานาธิบดีไทยอเมริกาลูกโดนัลด์ทรัมป์บานสปอตโจกันดำเนินการปิดงานที่มาพิคไฮเมกราชนำไปปอนด์ดับปรับปีนี้กับปัจจัยมุ่งเป็นสปอตโจกันดำเนินจุดพลังงานลูกทรัมป์บานทั่วอเมริกาเหนือขนงการกรุกรองก่อไต้หวันมันเติร์สสงสัยเกี่ยวกับลูกทรัมป์บานจะเจตจำตุรกีจะมุ่งประธานาธิบดีไต้หวันบังฮันเพียบสนับสนานหนึ่งคนนี้โดยจังกรมตรอไต้หวันปัดคลุ้นเจนไปเจน มวยเป็นเตี้ยลูกโดนัลด์ทรัมป์ทะเลาะบานในเยอรมันหลังวิ่งปีกูนโยบายจนแต่มวยสำหรับฉันจะตกไต้หวันกรอนตะจิกไฮมวยระบอกเก๋หายหนึ่งเติร์สทัดกรองการกดกรองโดยกองกำลังบาซึ่งจะจำบัดแต่อย่างนั้นไม่ไต้หวันบานบางไฮท่ากรองการบุกกวาดบัญชีปีฉันไต้หวันขมิ้นตัวตู้ประโยชน์อย่างไว้ที่ตัวประธานาธิบดีไม่ตัวตู้จ้องปัดได้คลุ้นจะย่อยดองแต่ตรายฉันคงเดียม เมื่อเคยสถานภาพตุนนองมันสรุปลูกวางยีรถมันตรีการบริเตจันบานในเย่มุนเปิลโจชนำจันทาอนาคตในตุนเนตุนนองทวินตะมกจันอัมริจจึงกู้อจับรอมลูกบรรทออถ่ายยังมีนบ่มนองสอบตามมูลฐานในโกลกาจันแต่มุ้ยนังกรุปริยอยขณีตะวินตะมกบังการอเมริกาจอจ้าจึงมุ่ยรถทาพิบาลทำไมอัมริจจันจองบังการกาจื้อตุจัดขณีปัดดาวเลือกกิจการรีบช่อมนังกรุปกรองจุ่มลู่รุมเตียงบังการกาอภิวัตตุนเนตุนนองจันอัมริจอัลออประสา ปมนอมประยอยสำหรับประชิชนประจิตังปีนี่คือจักรบัญชีบันไทม์ระบาดลูกวางกีขยมปอดป้วนดำมินลื้นรอฮะหนึ่งชั่วโมงหล่อจูนลูกเนี้ยอย่างเพื่อประกอบ มันตรมแต่ปอดมินกากรมแสนอบรมนั่งจำแนกดังสมัยสมัยหรือบางไฟจูนจีรินรอไงเอาไว้ได้บิ๊กไซต์เด่นนู้ขยงจะจึงไอ้นงกาบสอบไซต์เป็นเดจกรรมเสบากรรมเตอร์อัตเตอร์จุนระบาดลูกเนี้ยอย่างมิตรประสิทธิภาพวัดชื่อวิโยเอฟเอ็มจะได้กูฟ้าปอดมินกรมแสนนั่งได้กูสอบไซต์เป็นเดจกรรมระบาดโลกเนี้ยตุ่มเนี้ยตุ่มนองสายตามระยะเล็กโซนจุดสับปรำปีหกสับแปดสับปรำแปดสับปรำใบโซนนับปรำมุ้ย 36 ปีจุดสมุยจุดสมุยตกลงเส้นยังกันยานในตีปลายบรรทออนในขนมกามวิธีปอดมีระยะเป็นมวยมังระบาดวัตถุประโยชน์ในที่หัดการสำคัญเรียบจอมจุนในสาวิซาร์สในปีลูกเขียวกันยรัฐถ้าบัดกามวิธีโดยซาไตวัตถุเอบีซีมันตัวการในน้อมหนึ่งเกินดัซาเทระนาจนบรรทออมก็เชียร์ในตีวิพีประกาศการบุชีเรียบจอมจุนในกลุ่นสมบูรณ์ในปียุบวัชน์
ដែលបានបង្ហាញពីការគាំទ្រមេបខុសនឹងអត់តម្លៃនៅពេលអ្នកនយោបាយលែងត្រូវការចំណែកឯនីតិកសិកម្មវិញគឺលើកឡើងអំពីការដាំក្រូចវ័រលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VAYO FM បន្ទាប់ពីក្រសួងព័ត៌មានបានប្រកាសបញ្ឈប់កម្មវិធីផ្សាយរបស់វត្តស៊ូអេប៊ីស៊ីនៅលើកញ្ចក់ទូរទស្សន៍ប៉ូលីសបៃរួចមកមានសាធារណមតិមួយចំនួនបានសាទរនិងមួយចំនួនទៀតហាក់មិនសូវពេញចិត្តនឹងចំណាត់ការនេះមិនសូវពេញចិត្តដោយសារតែកន្លងមកវត្តស៊ូអេប៊ីស៊ីតែងតែជួយដល់កិច្ចការងារសង្គមហើយនៅពេលមានកំហុសតិចតួចបែរជាត្រូវទទួលការដាក់ពិន័យយ៉ាងធ្ងន់ធ្ងរពីក្រសួងព័ត៌មាន យ៉ាងណាក៏ដោយសម្រាប់មូលហេតុនៃការបិទកម្មវិធីផ្សាយរបស់វត្តស៊ូអេប៊ីស៊ីត្រូវលោកខៀវកញ្ញារដ្ឋមន្ត្រីក្រសួងរដ្ឋមន្ត្រីក្រសួងព័ត៌មានអះអាងថាមិនមែនកើតឡើងដោយសារកំហុសតិចតួចរឿងផ្លោះតុកនោះទេប៉ុន្តែជាកំហុសវិជ្ជាជីវៈដែលមិនអាចលើកលែងបានសូមស្ដាប់សេចក្តីរាយការណ៍ជូនដោយសាសវិសាល នៅថ្ងៃទី23ខែមករានេះកម្មវិធីចម្រុះ ABC Spring របស់វិទ្យុ ABC ដែលតែងតែផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3ចាប់ពីម៉ោង6ដល់ម៉ោង9ព្រឹកនោះត្រូវបានបិទលេងដំណើរការទាំងស្រុងហើយបន្ទាប់ពីក្រសួងព័ត៌មានបានចេញសេចក្តីប្រកាសឲ្យបញ្ឈប់នៃកម្មវិធីមួយនេះមុននឹងឈានដល់ការប្រកាសឲ្យបិទកម្មវិធីផ្សាយរបស់វិទ្យុ ABC នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3លោករដ្ឋមន្ត្រី
ដែលខ្លួនបានប្រព្រឹត្តប៉ុន្តែផ្ទុយទៅវិញទាំងលោកអាចារ្យអេប្រធានស្ថានីយ៍វិទ្យុ ABC និងពិធីករពិធីការនីផ្សេងទៀតមិនព្រមទទួលយកការណែនាំហើយថែមទាំងបាននិយាយផ្កើនមកលើសាធារណជននិងក្រសួងព័ត៌មានទៅវិញក្រសួងព័ត៌មានសូមមេត្តាគុណកាត់ក្តីពួកយើងពួកយើងមានគណៈបព្វជិជននេះគុំច្រឡំចាំទុកនៅគុកក្បាលហ្នឹងនេះហើយមកកុំមកកាត់ក្តីយើងហើយយើងជាអ្នកណាគុំមកក្របយើងយើងអត់ត្រូវការណាក្របទេគុំឲ្យខូចឈ្មោះ ในเมืองน้องอาเซียนที่ชีวิตเรียนภาษาปอมเมียนได้ใบย้อมมาเยี่ยมมาเยี่ยมยิ่งเธอใบยิ่งไม่ใบยิ่งเธอปอเลยใบยิ่งยิ่งเธอไอ้ใบยิ่งต่างอ๋อที่นามาช่วยยิ่งเต้จะก็ทางการพอนั่งเรียนมีไอ้ข้อเต้สมบัติบ้องปอนได้กับบ้องแต่ทำไมสตาร์ทเอวีซีนั่งเมื่อในขนมตอเล็กใบโยกต้องทำปุยยิ่งเธอแต่เหมือนใบในวิชูเอวีซีหนึ่งไอ้แต่ก็ร้อนแต่ใจรู้ให้สัตว์ใจยิ่งเธอรู้เพื่อนจังกระทรวงการเมืองช่วยมาจวนยิ่ง จำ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 
ជាពិធីការនេះនឹងថាជារឿងដែលមិនគួរក៏បីពាក់ព័ន្ធទៅនឹងចំណាត់ការរបស់ក្រសួងព័ត៌មានក្នុងការបញ្ឈប់កម្មវិធីផ្សាយរបស់វិទ្យុ ABC នៅលើទូរទស្សន៍ផលិតបីនោះត្រូវបានមហាជនមួយចំនួនពេញចិត្តនិងមួយចំនួនទៀតហាក់មិនសូវពេញចិត្តមិនសូវពេញចិត្តដោយសារតែអ្នកទាំងនោះមើលឃើញថាកន្លងមកវិទ្យុ ABC តែងតែជួយដល់កិច្ចការងារសង្គមហើយនៅពេលដែលមានកំហុសតិចតួចបែរជាត្រូវទទួលការដាក់ពិន័យយ៉ាងធ្ងន់ធ្ងរពីក្រសួងព័
ត្រូវបានលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានមានប្រសាសន៍នេះថ្ងៃទី 25 ខែមករានេះថាគឺមិនមែនដោយសារតែកំហុសតិចតួចរឿងពិធីការនេះផ្លោះតុកនោះទេប៉ុន្តែដោយសារតែកំហុសវិជ្ជាជីវៈលោករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាកំហុសមួយដែលយើងមិនអាចទទួលយកបាននោះគឺនៅពេលដែលមានការរិះគន់ហើយគាត់ត្រូវឆ្លើយបំភ្លឺពន្យល់ប៉ុន្តែគាត់បែរជាយករបៀបឆ្លើយបំភ្លឺនិងពន្យល់ទៅជាការជេរបញ្ចោលឌីលគេទ
ហើយយើងមិនអាចអនុគ្រោះបានគឺនៅពេលដែលមានការវិគុណហើយនោះគាត់ត្រូវឆ្លើយពន្យឺគាត់ត្រូវបញ្ចូលប៉ុន្តែគាត់បានចូលរបៀបឆ្លើយរបស់គឺការជាប្រជាគេមកវិញណាអាប់ទៀលគេទៅវិញមកនេះមិនមែនជាវិជ្ជាជីវៈរបស់ពិធីកោពីការនេះទេព្រោះយើងគឺយើងដាក់ខ្លួន การที่กฎหมายยังตัวหนาตัวบ้านตัวหนาตัวบ้านยังตัวบ้านแต่ยังยุ่งเกี่ยวมันแม้ยืมคือถ้ายืมมีแต่ยืมไงแต่ระบายยังเกี่ยวยังตัวไอ้เนี่ยจังไหนมีสติมาริคนนั้นเนี่ยนั่นคือยังจะยืมเคยนะก็เดียวเนี่ยเราสติมันงงคลายไปเลยอ๋อนั่นคือมีบัตรชาชีพ
chẳng mà tham việc cầm hóc mà máy chụp hình quạt tay lụt còn tóc còn ấy nữa đấy nó chỉ cầm hóc máy còn đây bị cầm hóc tham là tay bằng tay cả đại chế to tới cả cái chút chỉ cầm hóc mình chỉ chụp vẽ được rồi nên chỉ cầm nó đại máy cũng đại bàn លោកខៀវកញ្ញារិទ្ធបានបញ្ជាក់បន្ថែមថាពិធីករពិធីការនីនៅក្នុងកម្មវិធីចម្រុះ ABC Series Spring គឺបានស្ថិតនៅក្នុងបញ្ជីខ្មៅរបស់ក្រសួងព័ត៌មានដូច្នេះអ្នកទាំងនោះមិនអាចមានសិទ្ធិធ្វើជាពិធីករពិធីការនីបន្តទៀតបានទេដរាបណាអ្នកទាំងនោះបានខិតខំកសាងខ្លួនឡើងវិញที่กอบที่เกี่ยวกันนี้นะไอ้จบเสร็จหรือปัญหาเจ็บเจ้าต่อที่จะให้คือมาหาเราเจ้ากรรมนายคือในกอบไปคุณช่างเทียบไม่ถึงแต่ได้ที่กอบมาโจกรรมจีทำไมเดินนั่งให้ที่กอบคุณมาถึงคือในกอบคำข้อสร้างคุณน้องไม่ถึงตามแต่ได้ตรงปีนี้นั่งเจียมันจำได้กว่าแบบเจ็บเจ้านะเจ็บเจ้าจำสมตุลมาคือเจ้าถึงอาการด้วยគូរំលឹកថានៅថ្ងៃទី24ខែមករាក្រសួងព័ត៌មានបានចេញលិខិតមួយច្បាប់ដោយបានបញ្ជាក់ថាកន្លងមកក្រសួងព័ត៌មានបានឯកភាពអនុញ្ញាតឲ្យលោកខំភូនកៅមនីម្ចាស់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍ប៉ុស្តិ៍លេខ3ធ្វើកិច្ចសហការជាមួយស្ថានីយ៍វិទ្យុ ABC កម្ពុជា FM 107.5 MHz ក្នុងការផលិតកម្មវិធីចម្រុះដើម្បីធ្វើការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3រាជធានីភ្នំពេញរយៈពេល3ម៉ោងក្នុងមួយថ្ងៃចាប់ពីម៉ោង6ដល់ម៉ោង9ព្រឹកប៉ុន្តែបន្ទាប់ពីដំណើរការកម្មវិធីនេះមួយរយៈខ្លីមកធ្វើឲ្យមហាជនជាច្រើនរិះគន់ទៅលើពិធីករពិធីការនីកម្មវិធីចម្រុះ ABC Series Spring ដែលបានប្រព្រឹត្តនៅអំពើពំគូកបីដោយសម្ដែងកាយវិការមិនសមរម្យការប្រើពាក្យសម្ដីខ្វះសីលធម៌វិជ្ជាជីវៈជាអ្នកសារព័ត៌មាននិងបានប្រមាថមើលងាយអ្នកស្ដាប់ក៏ដូចជាទស្សនិកជនក្នុងពេលកំពុងបំពេញភារកិច្ចរបស់ខ្លួនដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ពិធីករពិធីការនីផ្សេងទៀតលោកស្រីនាងកញ្ញាបាញ់មិញនេះគឺជាសេចក្តីរាយការណ៍របស់សាវិសាលនៅក្នុងនីតិហេតុការណ៍សំខាន់លើកឡើងអំពីលោកខៀវកញ្ញារិទ្ធថាបတ်កម្មវិធីដោយសារតែវត្ថុ ABC មិនទទួលការណែនាំនិងផ្កើនដាក់សាធារណជនព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VAYO FM នីតិបន្តនេះគឺជានីតិវិភាគព្រឹត្តិការណ៍កម្ពុជាលើកឡើងអំពីយុវជនគ្រប់គ្រងមេបកខុសនិងអស់តម្លៃនៅពេលអ្នកនយោបាយឡើងត្រូវការក្នុងការអភិវឌ្ឍប្រទេសមួយគេមិនអាចទាត់ចោលទូនាទីយុវជនបានទេព្រោះយុវជនជាសសរទ្រូងរបស់ប្រទេសជាតិនៅកម្ពុជាបច្ចុប្បន្នគេសង្កេតឃើញថាមានចលនាយុវជនកាន់តែច្រើនឡើងច្រើនឡើងចាប់អារម្មណ៍ចូលចិត្តប្រឡូកក្នុងកិច្ចការងារសង្គមជាពិសេសគឺកិច្ចការនយោបាយដូចជាសកម្មជនគណបកអ្នកគាំទ្រធម្មតានិងបងប្រាក់ជួយបរៀងរាល់ខែទៀតផងប៉ុន្តែយុវជនគួរតែប្រុងប្រយ័ត្នដែរព្រោះថាមានក្រុមឬក៏គណបកខ្លះបោកទឹកចិត្តពួកគេដើម្បីផលប្រយោជន៍ហើយយុវជននឹងត្រូវអស់តម្លៃនៅថ្ងៃណាមួយក្រោយពេលអ្នកនយោបាយលែងត្រូវការតើយុវជនគួរចូលរួមដោយរបៀបណាកុំឲ្យចាញ់បោករបស់អ្នកនយោបាយសូមស្ដាប់បទវិភាគរបស់គុណសម្បូរសង្គមខ្មែរបច្ចុប្បន្នគេសង្កេតឃើញថាមានចលនាយុវជនកាន់តែច្រើនឡើងច្រើនឡើងបានចាប់អារម្មណ៍ប្រឡូកក្នុងកិច្ចការនយោបាយគណៈដែលអ្នកនយោបាយកំពុងតែស្រែកឃ្លានសម្លេងឆ្នោតរបស់យុវជនបច្ចុប្បន្នយុវជននៅកម្ពុជាមានចំនួន 78%ក្នុងចំណោមប្រជាជនសរុបនៅទូទាំងប្រទេសនឹងមានយុវជនប្រមាណ73លាននាក់ដែលបានទៅចុះឈ្មោះបោះឆ្នោតនៅក្នុងឆ្នាំ2016ដែលចាប់ពីអាយុ18ឆ្នាំដល់30ឆ្នាំដោយក្នុងនោះកំណើនយុវជនបានកើនឡើង30ម៉ឺននាក់នៅក្នុងមួយឆ្នាំនេះបើយោងតាមស្ថិតិរបស់អង្គការសម្ព័ន្ធយុវជនដើម្បីឯកភាពនិងអភិវឌ្ឍហើយកាត់ថា YCUD ដែលបានចុះផ្សាយនៅក្នុងឆ្នាំ2017នេះមិនមែនជារឿងចម្លែកនោះទេសម្រាប់កម្ពុជាដែលជាប្រទេសប្រកាន់របបប្រជាធិបតេយ្យហើយការកើនឡើងចំនួនយុវជនចូលរួមក្នុងកិច្ចការនយោបាយនេះក៏អាចនិយាយបានថាកម្ពុជាកំពុងតែដើរលើផ្លូវប្រជាធិបតេយ្យមួយដែលមានការចូលរួមប្រកួតប្រជែងគ្រប់គណៈបកនយោបាយហើយបើកសិទ្ធឲ្យយុវជនចូលរួមក្នុងការសម្រេចម្យ៉ាងវិញទៀតការងារនេះក៏អាចធ្វើឲ្យយុវជនខ្លួនឯងបានយល់កាន់តែច្បាស់ពីបញ្ហាសង្គមកាន់តែច្រើនហើយពួកគេក៏បានរួមចំណែកក្នុងការដោះស្រាយបញ្ហាប្រទេសជាតិផងដែរជាការពិតណាស់បើយុវជនចាប់អារម្មណ៍រឿងនយោបាយភាគច្រើនមិនមានពុតត្បុតទេផ្ទុយទៅវិញពួកគេតែងតែព្យាយាមបង្ហាញចេញនូវទស្សនៈយល់ឃើញរបស់គេដោយត្រង់ត្រង់ក្នុងន័យនេះពួកគេយល់ឃើញយ៉ាងដូចម្ដេចគឺគេនឹងបញ្ចេញយ៉ាងនោះតាមអ្វីដែលមេគណបកដាក់ឲ្យគណៈដែលខុសពីមនុស្សចាស់តែងតែមានភាពប្រយ័ត្នប្រយែងនិងពុតត្បុតច្រើន
ប៉ុន្តែយ៉ាងណាក្តីយុវជនខ្លួនឯងក៏ត្រូវតែប្រយ័ត្នប្រយែងផងដែរចំពោះការប្រឡូកក្នុងឆាកនយោបាយនេះព្រោះអាចនឹងមានមេគណៈបកនយោបាយខ្លះឆ្លៀតឱកាសកេងចំណេញពីចរណាសកម្មភាពទាំងនេះបើយោងតាមស្ថិតិរបស់អង្គការខាងលើដដែលបានបញ្ជាក់ថាសព្វថ្ងៃយុវជនបានចូលរួមក្នុងកិច្ចការនយោបាយច្រើនក៏ប៉ុន្តែការរៀបចំគោលនយោបាយសម្រាប់គ្រប់គ្រងយុវជន នឹងផ្ដល់ទុននទីដល់សំខាន់ដល់យុវជននៅតែមានកម្រិតទាបនៅឡើយយើងសង្កេតឃើញថាពីមួយអាណត្តិទៅមួយអាណត្តិឲ្យតែចិត្តដល់បោះឆ្នោតម្ដងម្ដងអ្នកនយោបាយតែងតែព្យាយាមប្រមូលនិងយកចិត្តយុវជនដើម្បីចងបានការគ្រប់គ្រងប៉ុន្តែក្រោយការបោះឆ្នោតចប់យុវជនខ្លះត្រូវបានគេបោះបង់ចោលហើយអ្នកនយោបាយឆ្លោះដណ្ដើមអំណាចគ្នានៅពេលដែលគេចរចាមិនត្រូវរើគ្នាគេអូសទាញយុវជន ដាក់គំនាបដល់ភៀកីមកខាងទៀតចំណែកយុវជនខ្លះទៀតត្រូវបានអ្នកនយោបាយយកធ្វើជាទិសកលនយោបាយដើម្បីចិញ្ចឹមជីវិតរបស់ពួកគេដែលយើងហៅថាធ្វើស្រែលើខ្នងអ្នកគ្រប់គ្រងអ្នកនយោបាយនេះរស់ដោយសារជំនួយឧបត្ថម្ភរបស់អ្នកគ្រប់គ្រងដែលបងលុយចូលរៀងរាល់ខែក្នុងនៃជួយបកវប្បធម៌នយោបាយបែបនេះនៅតែកើតមាននៅក្នុងសង្គមខ្មែរ ដូច្នេះយុវជនមុននឹងសម្រេចចិត្តធ្វើនយោបាយគួរសិក្សាឲ្យបានវែងឆ្ងាយអំពីគណៈបកនយោបាយអ្វីដែលយុវជនគួរតែសិក្សានោះមានដូចជាប្រភពគណៈបកនយោបាយហេតុអ្វីបង្កើតគណៈបកនេះឡើងប្រវត្តិនិងចរិតរបស់ថ្នាក់ដឹកនាំតើមេបកនោះមាននិន្នាការខាងណាកន្លងមកធ្លាប់បានធ្វើអ្វីខ្លះហើយធ្លាប់បានទទួលជោគជ័យការងារអ្វីខ្លះសម្រាប់ប្រទេសជាតិចំពោះគោលនយោបាយវិញ ត្រូវតែពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយថាតើគោលនយោបាយមេបដាក់មកអាចនឹងជោគជ័យនិងស្របច្បាប់ដែរឬទេហើយប៉ុន្មានឆ្នាំទើបគណៈបកនេះសម្រេចបាននិងមានចក្ខុវិស័យកម្រិតណានេះជាសំណួរគួរតែយុវជនត្រូវតែសិក្សាប៉ុន្តែដើម្បីសិក្សាបានជាក់ច្បាស់យុវជនខ្លួនឯងត្រូវតែជាអ្នកគ្រប់គ្រងប្រកបដោយចំណេះដឹងនិងមិនមែនជាអ្នកគ្រប់គ្រងផ្កាប់មុខទៅលើបកណានោះទេ កាលណាដែលយុវជនគ្រប់គ្រងផ្កាប់មុខទៅលើគណៈបកណាមួយហើយយុវជននោះនឹងមានហានិភ័យខ្ពស់ក្នុងការចាញ់បោករបស់អ្នកនយោបាយម្យ៉ាងវិញទៀតយុវជនត្រូវតែធ្វើជាអ្នកគ្រប់គ្រងរិះគន់ដែលមានក្រមសីលធម៌មានវិជ្ជាជីវៈនិងមានផុសតាងត្រឹមត្រូវជៀសវាងការរិះគន់បែបជេរប្រមាថប្រសិនបើធ្វើយ៉ាងដូច្នេះយុវជននឹងមិនអាចក្លាយទៅជាទីសក្ការៈរបស់អ្នកនយោបាយបានឡើយ លោកស្រីនាងកញ្ញាទើបតែបានស្ដាប់បទវិភាគរៀបចំជូននៃគុណសម្បូរលើកឡើងអំពីយុវជនគ្រប់គ្រងមេបកខុសនិងអស់តម្លៃនៅពេលអ្នកនយោបាយលែងត្រូវការព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខចំណែកនីតិកសកម្មគឺនិយាយអំពីការដាំក្រូចវ៉គ្រូចវ៉គឺជារុក្ខជាតិម្យ៉ាងដែលអាចយកផ្លែរបស់វាទៅធ្វើជាភេសជ្ជៈសម្រាប់បរិភោគពុយរបស់វាគឺមាននៅក្នុងខេត្តមណ្ឌលគិរីនិងខេត្តកំពតហើយក៏មាននៅប្រទេសថៃភូមានិងវៀតណាមដែររបៀបដាំរុក្ខជាតិប្រភេទនេះគឺមានពីររបៀបគឺគេអាចយកគ្រាប់របស់វាមកបណ្ដុះឬក៏កាត់តងរបស់វាមកផ្សំក៏បាន ក្រួយវ៉មិនរើសដំបន់ក្នុងការដាំដុះនោះទេហើយក៏មិនពិបាកក្នុងការថែទាំដែរចង់ដឹងកាន់តែច្បាស់អំពីរបៀបនៃការដាំក្រួយវ៉នេះសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍របស់ថាចន្ទធីជម្រាបសួរលោកសុយបូណាចា៎បាទជម្រាបសួរបងចាសសូមជម្រាបផងដែរថាលោកសុយបូណាគឺជាអ្នកជំនាញបច្ចេកទេសខាងផ្នែកកសិកម្មធម្មជាតិឬកសិកម្មសរីរាង្គនិងគ្មានសារធាតុគីមីបច្ចុប្បន្នលោកជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN និងជាទីប្រឹក្សាបច្ចេកទេសឯកក្រុមហ៊ុនផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាសូមជម្រាបផងដែរថាមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN មានទីតាំងស្ថិតនៅភូមិតកុចឃុំស្រងាយស្រុកព្រៃឈរខេត្តកំពង់ចាមចាសជាសំណួរដំបូងរបស់នាងខ្ញុំនិងខ្ញុំចង់សួរទៅលោកសុយបូណាថាតើពូជក្រូចវ៉នេះគឺជាពូជដែលនាំចូលពីក្រៅប្រទេសឬជាពូជដែលមានស្រាប់នៅក្នុងប្រទេសកម្ពុជាចា ແຕ່ຕ້ອງຈຸມួយນັ້ນປູດໂພດວານັ້ນຄືຍັງມີປະພົບປີຄັງກາຍມາກໍມີຫາຍມີປູດໃນក្នុងສອບເຈືອງນັ້ນກໍມີໄດ້ປູດແຕ່ລະ 3 ນັ້ນຄືມີໃນຂາດມົນດົນກະຣີຫາຍຍັງຂາດກໍາປອດແຕ່ຂາດໃນທາງຂາດກໍປອດປູດທີ່ດາມມານັ້ນຄືຈະປະເພດປອດເລືອງຫາຍປູດທາງດົນກະຣີເລືອງກໍມີປອດຂວາຍກໍມີໃຫ້
ហើយនឹងពូជក្នុងស្រុករបស់យើងហើយពូជផ្សេងៗទៀតគឺយើងនាំពីខាងប្រទេសវៀតណាមហើយនឹងពីប្រទេសថៃពីភូមាអីដើមហ្នឹងយើងអំនៅនឹងស្រុកយើងហ្នឹងដែរហ្នឹងដែលជាប្រភេទពូជតើរបៀបនៃការដាំក្រីវ៉ាន់នេះគេរៀបចំដាំវាដូចដូចដែរចា កូនបួនហ្នឹងនៅស្រុកខ្មែរយើងហ្នឹងគឺគេនៅប្រទេសកម្ពុជាយើងហ្នឹងគឺគេនិយមដាំវាជាធើងឡើងឲ្យឡើងធើងដូចស្លាកដូចឃ្លោកអញ្ចឹងហើយបើនៅប្រទេសគេគេមានដាំជាធើងផងដាំវាជាឈោងដូចកសក់អញ្ចឹងដែរគឺមានពីររបៀបនៃការដាំហ្នឹងបាទអញ្ចឹងការដាំឡើងធើងហ្នឹងគឺយើងធ្វើវា 10 ម៉ែត្រការ៉េ4 ជ្រុងអញ្ចឹងបើយើងគិតទៅតាមប៉ុណ្ណឹងគឺ10 ម៉ែត្រ4 ជ្រុងដាក់ម៉ែត្រ4 ជ្រុងហ្នឹងគឺយើងប្រើវាចំនួន8គុំអញ្ចឹងណាបងតែតាមមួយជ្រុងយើងដាក់2ដៅហើយយ៉ាងណាយ2ដៅ1ទៅដៅ1ហ្នឹងគឺយើងដាក់5ម៉ែត្រ1ហើយទៅឲ្យវាឡើងទៅលើធើងដែលយើងបានរៀបចំហ្នឹងទៅអញ្ចឹងបើយើងដាំទំហំធំ គឺយើងគណនាដាំនឹងអញ្ចឹងគឺដាក់ម៉ែត្រ4ជ្រុងអញ្ចឹងគឺយើងដាក់8គុំហើយក្នុងការដាំគូជវัวហ្នឹងគឺយើងមានពីររបៀបនៃការដាំទី1គឺយើងអាចយកគ្រាប់របស់វាហ្នឹងយកមកបណ្ដុះហើយមួយខែកន្លះឬក៏2ខែទៅយើងអាចយកវាទៅដាំបានហើយអញ្ចឹងហើយមួយរបៀបទៀតបើយើងមានពូជហ្នឹងយើងបានដាំដុះរួចហើយហ្នឹងយើងទៅកាត់ទងវាហ្នឹងយកមក ដាក់សំយើងសំដូចជាសំរិចដូចជាសំអីផ្សេងផ្សេងទាំងដូចគ្នាគឺគ្រាន់តែប៉ុន្តែអត់ប្រវត្តិទេគ្រាន់តែយើងលាយល្បាយដីទៅគឺយើងកាត់វាមើលឆ្នាំងណាដែលវាហៀងម៉េចយើងចាស់ចាស់ហ្នឹងគឺយើងកាត់វាមកយើងដាក់ដោតវាទៅក្នុងស្បោងបណ្ដុះហ្នឹងទៅហើយរយៈពេលមួយខែអីហ្នឹងគឺយើងអាចយកវាទៅដាំបានហើយអញ្ចឹង តែលោកអាចជម្រាបបានដែរទេថារុក្ខជាតិប្រភេទនេះវារើសតំបន់ដែលដាំវាដែរទេបើតាមពិតទៅកូនវัวហ្នឹងគឺអាចដាំនៅក្នុងតំបន់ណាក៏បានដែរនៅក្នុងប្រទេសកម្ពុជាយើងអាចដាំជាលក្ខណៈឧស្សាហកម្មគឺអាចដាំជាលក្ខណៈលម្អនៅតាមមុខផ្ទះនៅតាមទីសាធារណៈដើម្បីធ្វើជាម្លប់ផងហើយវាមានផលប្រយោជន៍ក្នុងការយកផ្លែវា មកធ្វើជាភេសជ្ជៈអីគេដើមអញ្ចឹងទៅបងក្រៅពីការធ្វើភេសជ្ជៈតាយើងអាចយកក្រីវ៉ាន់នេះទៅធ្វើអ្វីបានទៀតដែរវាមានក្នុងរបៀបនៅក្នុងការញ៉ាំផ្លែគូវ៉ាឬក៏យើងហៅថា passion ហ្នឹងគឺទៅតាមចំណង់ចំណូលចិត្តរបស់អ្នកញ៉ាំបើសិនជាយើងមានខ្លួនឯងណាប៉ុន្តែបើជាទូទៅគឺគេយកទៅធ្វើជាភេសជ្ជៈហើយបើសិនជាយើង ដាំខ្លួនឯងដើម្បីហូបចុកខ្លួនឯងហ្នឹងគឺយើងអាចបើយើងចូលចិត្តយើងគ្រាន់តែពុះវាមកអញ្ចឹងយើងលាយជាមួយនឹងអំបិលជាមួយអីចឹងទៅយើងអាចញ៉ាំជាលក្ខណៈធម្មតាអញ្ចឹងក៏បានដែរតើក្រីវ៉ាន់នេះមានការពិបាកក្នុងការថែទាំដែរទេចា៎វាអត់ពិបាកអីក្នុងការថែទាំអីប្រមាណទេគឺវាងាយស្រួលក្នុងការដាំ ប៉ុន្តែគាត់ថាអ្នកខ្លះទៅគាត់ទុកវាឲ្យមកលុបអញ្ចឹងទៅគាត់ប្រើជីខុសបច្ចេកទេសសត្វជីដែលមានជាតិអាហូតនឹងច្រើនជ្រុលទៅវាល្អជ្រុលវាអត់ទាំងខ្លាចការមិនមានដែរគាត់តែប៉ុណ្្នឹងឯងបើឲ្យប្រវត្តិដាំគឺអត់ប្រវត្តិតែម្ដងពូជវัวហ្នឹងសំណុកដាំហើយបើនិយាយពីតម្លៃរបស់វាគឺបានគួរសមទៀតបាទ តែរយៈពេលប្រហែលទៅយើងអាចប្រមូលផលពីការដាំក្រីវ៉ាបានពូជវัวជាទូទៅគឺចាប់ពីយើងយកទៅដាក់ដាំហ្នឹងគឺចុងដល់រយៈពេល8ខែហ្នឹងគឺចាប់ដាក់ការហើយណាបាទអញ្ចឹងអាយុកាលវាពីយើងចាប់ដាំទៅគឺ8ខែហ្នឹងគឺបានផលហើយចាប់ប្រសិនបាទជាមានប្រជាកសិករក៏ដូចជាបងប្អូនដែលគាត់ចង់ដឹងពីរបៀបនៃការធ្វើកសិកម្មតើគាត់អាចតាក់ទងទៅលោកសុយបូណាតាមរយៈអ្វីដែរទៅចា បាទបងអរគុណអាចជំនះទំនងមកខ្ញុំតាមរយៈលេខ02 9014 4097 4097ហើយនិង09 6 7 8 4 8 5ហើយនិង09 6 7 រយមកពាន់ចាអរគុណលោកសិបណារដែលបានចំណាយពេលវេលាក្នុងការផ្ដល់កិច្ចសម្ភាសន៍ដល់នាយកកសិកម្មរបស់វិទ្យុវិយោនៅថ្ងៃនេះអរគុណជំរាបលាលោកចាបាទជំរាបលាបងព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM
លោកអសេនញញកញ្ញាមុននឹងបិទបញ្ចប់កម្មវិធីផ្សាយព័ត៌មាននេះខ្ញុំសូមសង្ខេបជូនព័ត៌មានសំខាន់សំខាន់ឡើងវិញអង្គការដំឡាភៀបអន្តរជាតិរកឃើញថាកម្ពុជានៅតែស្ថិតក្នុងចំណោមប្រទេសដែលមានអំពើពុករលួយកម្រិតខ្ពស់ដដែលនៅលើពិភពលោករបាយការណ៍ដែលចេញផ្សាយនៅថ្ងៃទី25ខែមករាបង្ហាញថាកម្ពុជាជាប់ចំណាត់ថ្នាក់ទី156ក្នុងចំណោមប្រទេសចំនួន176ដែលមានលំដាប់ពិន្ទុ21ដោយកាលពីឆ្នាំ2015ដែរតុលាការកំពូលនាព្រឹកថ្ងៃទី25ខែមករានេះដែរគឺបានប្រកាសបដិសេធបណ្ដឹងសាទុករបស់មេធាវីកាពីក្តីមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិ5រូបដែលស្នើសុំឲ្យតុលាការសម្រេចបញ្ចូលឈ្មោះពួកគេទៅក្នុងសំណុំរឿងឧទ្ធរណ៍អំពីមុខភាពនីតិវិធីចំណែកឯពាក់ព័ន្ធទៅនឹងរដ្ឋមន្ត្រីក្រសួងព័ត៌មានជាមួយនឹងវិទ្យុ ABC វិញបន្ទាប់ពីក្រសួងព័ត៌មានបានប្រកាសបញ្ឈប់កម្មវិធីផ្សាយរបស់វិទ្យុ ABC នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3រួចមកមានសាធារណមតិមួយចំនួនបានសាទរនិងមួយចំនួនទៀតហាក់មិនសូវពេញចិត្តនឹងចំណាត់ការនេះមិនសូវពេញចិត្តដោយសារកន្លងមកវិទ្យុ ABC តែងតែជួយដល់កិច្ចការងារសង្គមហើយនៅពេលមានកំហុសតិចតួចបែរជាត្រូវទទួលការដាក់ពិន័យយ៉ាងធ្ងន់ធ្ងរពីក្រសួងព័ត៌មានតែយ៉ាងណាក៏ដោយសម្រាប់មូលហេតុនៃការបិទកម្មវិធីផ្សាយរបស់វត្ថុ ABC ត្រូវលោករដ្ឋមន្ត្រីក្រសួងព័ត៌មានអះអាងថាមិនមែនកើតឡើងដោយសារតែកំហុសតិចតួចរឿងផ្លោះតុកនោះទេប៉ុន្តែជាកំហុសវិជ្ជាជីវៈដែលមិនអាចលើកលែងបាននេះខ្ញុំសូមងាកមកសង្ខេបជូននូវព័ត៌មានអន្តរជាតិវិញម្ដងក្រោយព្រឹកស្រាំសំទោសក្រោយព្រឹកស្រាំជាមួយអាមេរិកថៃបានងាកមកសិក្សានឹងចិនកាន់តែខ្លាំងជាងមុនបន្ថែមលើនេះថៃបានចំណាយប្រាក់ប្រមាណ380លានដុល្លារសហរដ្ឋអាមេរិកដើម្បីទិញនាវាមួយទឹកពីចិនថែមទាំងមានទិញរថក្រោះនិងយានយន្តជាច្រើនគ្រឿងទៀតសម្រាប់ប្រើប្រាស់ក្នុងវិស័យយោធាចាប់តាំងពីលោកដូណាល់ត្រាំជាប់ជាប្រធានាធិបតីអាមេរិកទំនាក់ទំនងអាមេរិកចិនកាន់តែផុយស្រួយលោកដូណាល់ត្រាំបានធ្វើឲ្យចិនមានមន្ទិលយ៉ាងខ្លាំងពិសេសគឺពាក់ព័ន្ធនឹងគោលនយោបាយចិនតែមួយធ្លាប់ព្រមព្រៀងរវាងអាមេរិកជាមួយចិនត្រូវលោកត្រាំប្រកាសនិងពិចារណាឡើងវិញចិនថាបើបែបនេះចិនចង់ជួបចរចាជាមួយអាមេរិកនិយាយឲ្យបានច្បាស់លាស់លោកអសេនញកញ្ញាកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO បានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងនេះតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុកឡារួមទាំងសហការីនៅក្នុងកម្មវិធីផ្សាយព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា